ៃទី29ខែតុលាអំពើបាបសាតាំងជំងឺឬការបំផ្លិចបំផ្លាញខ្ញុំបានសូមអង្វរដល់ព្រះអម្ចាស់3ដងឲ្យសេចក្តីនោះថយចេញពីខ្ញុំទៅតែទ្រង់មានព្រះបន្ទូលមកខ្ញុំថាគុណរបស់អញល្មមដល់ឯងហើយត្បិតកម្លាំងអញបានពេញខ្នាតដោយសេចក្តីកំសោយដូច្នេះខ្ញុំនឹងសួរអួតពីសេចក្តីកំសោយរបស់ខ្ញុំដោយអំណរជាខ្លាំងដើម្បីឲ្យប្រជាស្ដារនៃព្រះគ្រីស្ទបានសន្ធិដ្ឋនៅនឹងខ្ញុំព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក12ខ8ដល់ខ9តើទុកលំបាកដែលគ្រីស្ទបរិស័ទមានដោយសារការបៀតបៀនមានលក្ខណៈដូចការរងទុក្ខដោយសារជំងឺមហារីកទេតើព្រះបន្ទូលសន្យាសម្រាប់ការបៀតបៀនមានប្រសិទ្ធភាពដូចជំងឺមហារីកដែរឬទេខ្ញុំសូមឆ្លើយថាបាទចំពោះសំណួរទាំងពីរនេះជីវិតមនុស្សទាំងអស់ដែលរស់នៅអស់ពីចិត្តដោយជំនឿដើម្បីឲ្យបានថ្វាយសេរីល្អដល់ព្រះនិងនាំអ្នកដទៃឲ្យទទួលសេចក្តីសង្គ្រោះនិងជួបឧបសគ្គនិងទុក្ខវេទនាបែបណាមួយទុក្ខវេទនាដែលគ្រីស្ទបរិស័ទជួបប្រទះដោយសារការស្ដាប់បង្គាប់គឺជាផ្នែកមួយនៃការលះបង់ក្នុងការរស់នៅដោយការស្ដាប់បង្គាប់តាមការត្រាស់ហៅរបស់ព្រះក្នុងការសម្រេចចិត្តដើរតាមព្រះគ្រីស្ទតាមរបៀបដែលព្រះអង្គបានដឹកនាំគឺយើងជ្រើសរើសយកអ្វីៗគ្រប់យ៉ាងដែលមាននៅលើផ្លូវដែលព្រះអង្គបានរៀបចំសម្រាប់យើងនៅក្រោមការផ្គត់ផ្គង់ដោយអធិបតេយ្យភាពរបស់ព្រះអង្គហេតុនេះហើយទុកលំបាកដែលកើតមាននៅលើផ្លូវនោះគឺជាទុកលំបាកជាមួយព្រះគ្រីស្ទនិងដើម្បីព្រះគ្រីស្ទទោះវាជាជំងឺមហារីកនៅផ្ទះឬការបៀតបៀននៅឆ្ងាយពីផ្ទះក្តីហើយបើយើងជ្រើសរើសយកផ្លូវនេះគឺយើងស្ម័គ្រចិត្តដើរតាមផ្លូវនៃការស្ដាប់បង្គាប់ដែលមានទុកលំបាកហើយយើងមិនរអ៊ូរទាំទាស់នឹងព្រះអង្គឡើយយើងប្រហែលជាអធិដ្ឋានដោយសវៈពលសូមឲ្យព្រះអង្គដកទុកលំបាកតែបើព្រះអង្គសព្រតីឲ្យយើងរងទុកនោះយើងអោបក្រសោបយកទុកលំបាកជាផ្នែកមួយនៃការលះបង់ដើម្បីធ្វើជាសិស្សព្រះអង្គតាមផ្លូវនៃការស្ដាប់បង្គាប់នៅលើផ្លូវឆ្ពោះទៅរកនគរឋានសួគ៌ដូចនេះជ័យជំនះនីមួយនីមួយនៃសេចក្តីជំនឿនឹងគ្រប់ទាំងការស៊ូទ្រាំដោយការស្ដាប់បង្គាប់សត្វតាជាទីបន្ទាល់អំពីសេចក្តីល្អរបស់ព្រះនិងតម្លៃដ៏ខ្ពស់បំផុតរបស់ព្រះគ្រីស្ទទោះខ្មាំងសត្រូវរបស់យើងជាជំងឺសាតាំងអំពើបាបឬការបំផ្លិចបំផ្លាញក្តីដូចនេះទុកវេទនាគ្រប់យ៉ាងដែលយើងរងទ្រាំនៅលើផ្លូវនៃការត្រាស់ហៅរបស់គ្រីស្ទបរិស័ទគឺជាទុកវេទនាជាមួយព្រះគ្រីស្ទនិងដើម្បីព្រះគ្រីស្ទគឺរងទុកជាមួយព្រះអង្គក្នុងន័យថាទុកលំបាកដែលកើតមានចំពោះយើងខណៈពេលដែលយើងដើរជាមួយព្រះអង្គដោយជំនឿនិងក្នុងន័យថាយើងស៊ូទ្រាំដោយកម្លាំងដែលព្រះអង្គផ្គត់ផ្គង់តាមរយៈព្រះរាជកិច្ចដែលព្រះអង្គធ្វើសម្រាប់យើងដោយក្តីអាណិតក្នុងភាពជាសម្ដេចសង្ឃរបស់យើងព្រះគម្ពីរហេព្រើរជំពូក4ខ15ហើយរងទុកជាមួយព្រះអង្គក្នុងន័យថាទុកវេទនាបានល្បងលោនិងបង្ហាញថាយើងមានចិត្តស្មោះស្ម័គ្រចំពោះសេចក្តីល្អនិងប្រជេស្តារបស់ព្រះអង្គនឹងក្នុងន័យថាការរងទ្រាំនោះបានបង្ហាញតម្លៃរបស់ព្រះអង្គជាសំណងនិងរង្វាន់ដ៏គ្រប់គ្រាន់